object 2 ហើយនៅក្នុង indirect object មានន័យថាកម្មបត្តិមិនផ្ទាល់គឺជាគេហៅថាជា person ជាមនុស្សនៅខាងដើមកម្មបត្តិមិនផ្ទាល់នៅខាងដើមហើយយើងអត់ប្រើ preposition ទេមានន័យថាយើងអត់ប្រើ for ទេណាអូខេឧទាហរណ៍ I'll ask that man the time I'll ask that man the time អូខេចឹងនៅក្នុងកន្លែងនេះគឺមានន័យថា ask ជាមួយនឹង the man that man I'm sorry ask that man ចឹងask that man នេះគឺមានន័យថាវាតាមពិតវាជា direct object ទេអញ្ចឹង direct object វាជា person សប្តាហ៍វាមិននៅក្នុងដំបូងនេះវិញវានៅក្នុងclear ជាប់ជាមួយនឹងពាក្យ ask នេះវិញអូខេChannel Easy English ខ្មែរនៅក្នុង Channel Easy English ខ្មែរថ្ងៃនេះគឺមានមេរៀនវេយ្យាករណ៍មួយនិយាយអំពីការប្រើប្រាស់ពាក្យ ask អញ្ចឹងពាក្យ ask នេះយើងមាន4របៀបនៅក្នុងការប្រើប្រាស់អញ្ចឹងសម្រាប់បងប្អូនដែលថ្មីបងប្អូនកំពុងទស្សនាវីដេអូនេះបងប្អូនចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូមេរៀនក្រោយៗទៀតសម្រាប់ភាសាអង់គ្លេសនៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃមានវេយ្យាករណ៍មានកិច្ចសន្ទនាជាដើមបាទអញ្ចឹងតោះឥឡូវយើងមើលនៅក្នុងរបៀបប្រើប្រាស់ទី1របៀបប្រើប្រាស់ទី1នេះគេថា ask for អញ្ចឹង ask for នេះគឺមានន័យថាយើងប្រើ ask for មានទម្រង់ដូចជា ask somebody for something ហើយមួយទៀតយើងប្រើ ask ដែរប៉ុន្តែask without for អូខេ ask without for ទម្រង់របស់យើងគឺ ask somebody to tell something អញ្ចឹងទម្រង់ទី1 ask for មានន័យថាសុំអ្វីមួយពីនរណាម្នាក់ ask somebody for something សុំអ្វីមួយពីនរណាម្នាក់ដល់ពេលនៅក្នុងទម្រង់ទី2 ask អត់ប្រើ for ទេគេថា ask somebody to tell something គឺសុំមានន័យថាសុំឬក៏យើងនិយាយថាសុំឲ្យនរណាម្នាក់ប្រាប់អ្វីមួយឬក៏សុំសួរនរណាម្នាក់ឲ្យប្រាប់អ្វីមួយអូខេអញ្ចឹងយើងមើលឧទាហរណ៍នៅក្នុងទម្រង់ទី1ដែលយើងប្រើ ask for don't ask me for money អូខេ don't ask me for money អញ្ចឹងនៅក្នុង clear កន្លែងនេះគឺយើងប្រើ ask ជាមួយនឹង for don't ask me for money កុំសុំលុយខ្ញុំហ្នឹងមានន័យថាកុំសុំលុយខ្ញុំអូខេនៅក្នុងទម្រង់ទី2ដែលយើងអត់ប្រើជាមួយនឹងពាក្យ for ទេ don't ask me my name don't ask me my name អានេះគឺមានន័យថាយើងអត់ប្រើពាក្យ for នៅជាមួយនឹងពាក្យ ask ទេអញ្ចឹងមានអត្ថន័យថាកុំសួរឈ្មោះខ្ញុំអូខេកុំសួរឈ្មោះខ្ញុំកន្លែងហ្នឹងអញ្ចឹងយើងបន្តទៅទៀត ask for the menu ask for the menu អញ្ចឹងយើងអាចប្រើបែបនេះបាន ask for the menu គឺសួររកបញ្ជីមុខម្ហូបអូខេ ask for the menu សួររកបញ្ជីមុខម្ហូបដល់ពេលទី2យើងអត់ប្រើ ask ទេយើងប្រើផ្ទាល់ជាមួយនឹង object តែម្ដង ask the price ask the price គេថាសួររកតម្លៃបាទសួររកតម្លៃសួរថ្លៃអូខេសួររកតម្លៃតែម្ដងអូខេចុះយើងមើលចំណុចទី2 when there are two objects the indirect object គឺជា person អូខេ indirect object the person come first មានន័យថា indirect object ដែលជា person នេះនៅខាងមុខបាទនៅខាងដើម without a preposition អញ្ចឹងយើងអត់មានប្រើ preposition ទេមានន័យថាយើងអត់មានប្រើធ្នាក់ទេអញ្ចឹងនៅពេលណានៅក្នុងចំណុចទី2នេះគឺយើងប្រើ ask ជាមួយនឹងអត់ប្រើ for ហ្នឹងនៅពេលណាដែលមាន object 2ហើយនៅក្នុង indirect object មានន័យថាកម្មបត្តិមិនផ្ទាល់គឺជាគេហៅថាជា person ជាមនុស្សនៅខាងដើមកម្មបត្តិមិនផ្ទាល់នៅខាងដើមហើយយើងអត់ប្រើ preposition ទេមានន័យថាយើងអត់ប្រើ for ទេណាអូខេឧទាហរណ៍ I'll ask that man the time I'll ask that man the time អូខេចឹងនៅក្នុងកន្លែងនេះគឺមានន័យថា ask
chia môi nâng the man và that man I'm sorry asked that man chẳng ask that man ní cứ mình đây tha vì tam tất vì chia direct object tê chẳng direct object vì chia person sắp tao vì mình nơi trong đầm bông này vinh vì nơi trong clear chụp chia môi nâng bị này vinh ok nhóm nâng xu bờ nó ông bị màu yeah nè nhóm nâng xu mong bị bờ nó ok chẳng ô tô môi tiệt anh ấy cứ chia miền direct object indirect object mình đây tham chia person yeah hai môi tiết cứ chia indirect cái hạt thay chia direct object yeah direct object đang ấy ok direct object cứ mình đây cầm bật tool và về indirect object mình đây cầm bật mình tool ok chẳng ô tô tí này kita they asked the student their name yeah they asked the student their name mình đây thà miếng ban xua chmua sa tiếng Anh đâu nhỉ miếng ban xua chmua sa tiếng Anh đâu mình đây xua chmua bảo phụ kế miếng ban xua sa nơi chmua bảo phụ kế cho nên miếng ban xua chmua phụ kế tiếng Anh đâu okនេះគឺជាចំណុចទី2ដែលយើងមានន័យថាយើងប្រើ add for នៅពេលណាដែលមាន object 2ហើយកម្មបត្តិណា object 2 the indirect object នេះវាជា person នេះវានៅមកខាងមុខនេះវិញហើយយើងអត់ប្រើ preposition for មកជាមួយទេនៅក្នុងករណីហ្នឹងអូខេចុះយើងបន្តទៅទៀតចំណុចទី3 we can use as with just one object direct or indirect អញ្ចឹងយើងអាចប្រើពាក្យ as ជាមួយនឹង direct មួយផ្ទាល់តែម្ដងមិនចាំបាច់មានfor មកជាមួយទេឧទាហរណ៍នៅក្នុងហ្នឹង I'll ask him ខ្ញុំនឹងសួរគាត់អូខេ I'll ask him ខ្ញុំនឹងសួរគាត់អូខេនៅក្នុងចំណុចទី2ឧទាហរណ៍ទី2នេះ she asked his name yeah she asked his name នាងបានសួរឈ្មោះគាត់អូខេអញ្ចឹងយើងប្រើផ្ទាល់តែម្ដងយើងអត់ចាំបាច់ប្រើ for ទេអូខេបន្តទៅទៀតនៅក្នុងចំណុចទី4ដែលជាចំណុចចុងក្រោយ we can use infinitive structure after us ណែអញ្ចឹងនៅក្នុងចំណុចទី4នេះយើងមានជាច្រើនយើងមានចំណុចជាច្រើនឥឡូវយើងមើលចំណុចទី1គេថា we can use infinitive structures after us យើងអាចប្រើសំណង់ infinitive យើងអាចប្រើសំណង់ infinitive មានសំណង់ប្រយោគ infinitive បន្ទាប់ពីពាក្យ as បានឧទាហរណ៍ដូចជានៅក្នុងហ្នឹងគឺយើងមើលពី form របស់វា as បូកជាមួយនឹង infinitive ចឹងនៅក្នុងឧទាហរណ៍ I asked to go home I asked to go home ចឹងអាហ្នឹងគឺមានន័យថា ask to go ហ្នឹងគឺ ask បូកជាមួយនឹង infinitive to go ចឹងនៅក្នុងកន្លែងនេះគឺមានអត្ថន័យយ៉ាងម៉េចមានន័យអត្ថន័យគឺ I said I wanted to go home ខ្ញុំបាននិយាយថាខ្ញុំចង់ទៅផ្ទះហើយអូខេខ្ញុំបាននិយាយថាខ្ញុំចង់ទៅផ្ទះហើយចឹងកន្លែងហ្នឹងគឺវាមានបែបមានន័យបែបហ្នឹងអូខេ I said I wanted to go home អូខេអញ្ចឹងយើងមើលបន្តទៅទៀតនៅក្នុងចំណុចមួយដែលយើងនិយាយថា as plus ជាមួយនឹង for ប្រើជាមួយនឹង for ហើយប្រើជាមួយនឹងអូខេ noun or pronoun ប្រើជាមួយនឹង noun or pronoun ហើយនឹងប្រើជាមួយនឹង passive infinitive ណែយើងមាន passive infinitive ទៀតអូខេអញ្ចឹងយើងមើលក្នុងឧទាហរណ៍ I asked for the parcel to be sent to my home address I asked for the parcel មានន័យថានៅក្នុងកន្លែងនេះវាជាអីវាជា noun អូខេ ask for ហ្នឹងគឺ ask for ជាមួយនឹង noun the parcel កញ្ចប់បញ្ញាហើយ to be sent នេះគឺវាជាអីគឺជា passive infinitive to be sent អូខេអញ្ចឹងនៅក្នុងកន្លែងនេះគេថា I ask for the parcel to be sent to my home address ខ្ញុំបានសួររកកញ្ចប់បញ្ញាដែលត្រូវបានដាក់ផ្ញើទៅកាន់អាសយដ្ឋានផ្ទះរបស់ខ្ញុំអូខេអាសយដ្ឋានផ្ទះរបស់ខ្ញុំ This point is the end of how to use the word as អញ្ចឹងនៅក្នុងចំណុចនេះគឺជាចំណុចចុងក្រោយនៃការប្រើពាក្យ as ហើយអញ្ចឹងសម្រាប់មេរៀនបន្តទៀតគឺ Channel Easy English ខ្មែរធ្វើការលើកជូននៅវេយ្យាករណ៍នៅក្នុងការប្រើប្រាស់ពាក្យនៅក្នុងមេរៀនក្រោយៗទៀតអញ្ចឹងដល់ពេលនេះសូមគោរពលា
អរគុណហើយកុំភ្លេចជួយចុច subscribe និងជួយ share ម្នាក់មួយផងអរគុណច្រើន